បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលចូលទស្សនាវីដេអូខ្ញុំទាំងអស់គ្នាទីមត្រីហើយខ្ញុំចេញវីដេអូគឺនៅផ្ទះបងប្អូនថ្ងៃនេះខ្ញុំមានកាបិតមួយហើយមានធ្រេនទិញសំហីបងប្អូនអ្នកធ្រេនសំឡូតបាទនេះខ្ញុំទិញសំហី3ផ្លែបងប្អូន3ផ្លែតែខ្ញុំឲ្យទៅខាងម៉ាក់កូនក្មេង2នាក់នោះអស់មួយផ្លែបាទអស់មួយផ្លែទៅក៏សល់2ផ្លែបងប្អូន2ផ្លែនេះគឺខ្ញុំយកមកខ្ញុំនឹងចាត់បាទបកដើម្បីយកទៅឲ្យជូនពុកខ្ញុំផ្សារនៅខាងភូមិបុញោណោះបាទនេះអានេះខ្ញុំតាន់ដកបនចាញ់បងប្អូនតាន់បកអានេះចាញ់វិញតាន់បកអាស្អីគេអានេះគេចាញ់បងប្អូនខ្ញុំបកមើលសិនតាន់បកអាក្រដាស់ខ្សែគេដាក់មកហ្នឹងហ្នឹងថាល្អមិនល្អទេបងប្អូនដោយសារខ្ញុំអត់តាចាញ់មើលតូចតូចបងប្អូនដោយសារយើងទិញមកវាបានតិចបងប្អូនដោយសារនេះគេៀបថាវាលក់ដាច់ពេកចឹងយើងយកមកយើងចង់បានអាទុំភ្លាមភ្លាមហ្នឹងយកមកទុក2-3ថ្ងៃបានទុំចឹងយើងយកអាទុំភ្លាមភ្លាមដល់ក្អូបងប្អូនក្អូបឈ្ងុយបងនេះហើយតូចតូចទេបងប្អូនថាមិនដឹងថាបានខ្លែបច្រើនអត់ទេយើងទិញ1គីឡូ 15,000 រៀលតែ1គីឡូ 15,000 រៀលហើយទុំល្អមែនទេខ្ញុំទិញខ្ញុំចាត់ដូចអាទូតកបងប្អូនថ្ងៃនេះខ្ញុំទៅទិញផ្លែលម៉ើទៅឲ្យបាយយកពុកផ្សារផងចឹងខ្ញុំសាកបកអានេះសិនបងប្អូនថាតើវាផ្អែមល្អអត់ពុកខ្ញុំទៅសំសាមិញទៅសំឡូតសំមិញហ្នឹងមានអាចការ2ជាប់គ្នាបងប្អូន2ជាប់គ្នាមានអាមួយផ្អែមមួយអត់ផ្អែមអាមួយផ្អែមនោះអាផ្អែមតែ 15,000 ទេបាទអែ18,000សខុសគ្នាបងប្អូនអញ្ចឹងទៅសំឡូតបងប្អូនកុំឲ្យតន់អាទិញច្រើននឹងភ្លក់មើលវាសិនណាថាណាផ្អែមមិនផ្អែមណាបាទឥឡូវខ្ញុំចាត់អានេះសិនបងប្អូនចាត់បកឲ្យបើកខ្លាចចេញបងប្អូនបាទឥឡូវបងប្អូនខ្ញុំសេរីកាមេរ៉ាសិនខ្ញុំចាត់ឲ្យបងប្អូនមើលសិនថាបកបងប្អូនថាទូរីនឹងមិនខ្មិចបងប្អូនព្រោះខ្ញុំអត់ថាសាច់អមដអទេបងប្អូនដាក់ថាមួយអានេះបកមួយសិនអត់មានស្រោមដៃទេបងប្អូនដោយសារយើងមានអ្នកលក់បាទមានសំឡេងថាយើងមានអ្នកលក់មកចឹងយើងបកអានេះមុនទៅបងណាអានេះមុនអានេះរៀងនេះដែរសម្រាប់ខាងមុខទៅចឹងវាចង់មុតខ្លាច់មុតដៃដែរបងប្អូនដោយសារយើងអត់មានអាស្រោមដៃស្រាប់ពាក់បេះណាចឹងមានកបិតមួយស្រាប់វះវាសិនចាស់យកចាញ់សិនឃើញគេគេចាត់ដូចស្រួលបងប្អូនគេចាត់ក្បាលចោលមុនហើយខ្ញុំមានអ្នកចាត់ចេះទេបងប្អូនខ្ញុំឃើញគេចាត់ប៉ុន្តែនេះរឿងតុបអត្រួយនេះរឿងចង់តុបហ្មងបងប្អូនវាធំខ្លាំងបងប្អូនមែនទេបងប្អូនគាត់ទៅបកហើយមិនបាច់នេះមិនជ្រាកបងបងហើយខ្លួនវាហើយបាទនេះដោយសារវានេះហើយវាមានស្នាមអត់ហើយហ្នឹងយើងគាត់ទៅហែកដល់ហ្នឹងនេះមើលស្នាមស្រាច់ឆ្វោកចាតែនឹងញ័រដៃនេះចេញមកហើយว่านี่มาคลายรอเมนเทนบ่าวผมว่ามึงให้ลือจ๊บาสอบเว้ยจังโอเครอเมนเทนว่าบ้านมาคลายเผยដាក់ตัวซะใส่รอเมนเทนบ่าวมื้ออ่ะแต่ดอกรสชาติมาเด้ชิมื้อพลุกมื้อซั่นบ้านมาคลายเผยโกบชงุยบ่าวผมเอ้ยฟังมื้อติซั่นเทรนสำโลดสเลนขมายทุเรนขมายจังបានខ្លែទៀតហើយនេះបងទៀតហ្នឹងទុំរៀងចង់ញោហើយនេះល្អណាស់បងប្អូនអើយល្អមែនទែននេះសំមិនទិញអស់50,000ជាង54,000ណាបងប្អូនអូតាន់ល្អមិនតាន់បាត់ហើយបងប្អូនអើយដោយសារយើងអត់បានយប់មិញយើងអត់គេឲ្យហូបយប់មិញណាយើងយកមកហូបភ្លាមហ្មងប្រភេទនេះយើងទុកមកយប់បាត់ហើយមកខ្លែទៀតនេះឈ្ងុយបងប្អូនអូបឈ្ងុយបានអូមកផ្លែនោះបានតែ6គ្រាប់បាទអស់6គ្រាប់នៅមកផ្លែទៀតចានៅមកផ្លែទៀតនេះផ្លែនេះរៀងតុំណាបងប្អូនអញ្ចឹងខ្ញុំទិញមក3ផ្លែបីផ្លែហ្នឹងឲ្យម៉ាក់អូនអស់មួយផ្លែអញ្ចឹងដល់មួយផ្លែទៀតអីរៀងមើលសិនវាត្រូវលបកនេះដល់បងប្អូនវាមានធ្នេវាឆ្កាស់យកបដហើយតោះភាសាវាទុំហើយមែនវាមានធ្នេវាស្រាច់ហើយបងប្អូនអូ
អូនថាផ្អែមអត់ផ្អែមបងអូនចាំភ្លក់ខ្ញុំភ្លក់មើលសិនផ្អែមថាផ្អែមសាមថាសាបហ៎ជាងវាមាន2ផ្លែនេះវ៉ាត្រីជ្រៀងមកឃើញជ្រៀងប្រសាយទុកយប់នេះពេលយើងខ្ញុំដាក់យកដាក់ថាសេះទូតកឲ្យថ្ងៃនេះបោលដាក់ផ្សេងទូតកឲ្យត្រជាក់ចាចង់មុតដៃអូតាន់វាមកចង់បកបរហាញឲ្យបងប្អូនឃើញថាទុរេនខ្មែរយើងនេះនៅសំឡូតបងប្អូនហើយយើងស្បឲ្យគេបកឲ្យយើងបកខ្លួនឯងម្ដងទីសម័យអស់10រៀលជាងវា10អស់500002000អប54000បាទរួចហ្នឹងបងពីរផ្លែបានប៉ុណ្ណាឯងបាទពីរផ្លែបានប៉ុណ្ណាឯងបាទបងប្អូនពីរផ្លែគឺបានបាទបានច្រើនក៏គួរសមតែបានប៉ុណ្ណាបងប្អូនជើងយកដាក់ class C ដាក់ class C ទូតកោហើយមិញខ្ញុំបកនេះមកអានេះផ្លែទី1បាទបងប្អូនអានេះផ្លែអាមុនអានេះអាក្រោយជើងខ្ញុំសាក់ភ្លក់អាមុនមួយសិនមុនពួកអតូចមួយហ្នឹងពួកតូចតែ3ចង់ដឹងថារសជាតិវាផ្អែមអត់ពួកតន្តិចយើងបងថាខ្ញុំហូមសើមិញច្រើនដែរចឹងអានេះខ្ញុំពួកតន្តិចទេអូផ្អែមតែផ្អែមអត់សូវដូចម្សិលមិញបងផ្អែមរឿងអត់សូវផ្អែមខ្លាំងបាទរកផ្លែទៀតផ្លែនេះមកមុំហូបបងប្អូនវាថាមិនផ្អែមណាស់ណាមកលមុំតែមកលមុំឆ្ងាញ់ហើយយើងភ្លក់មកផ្លែមកផ្លែទៀតអាមកផ្លែមុនអាផ្លែក្រោយទៀតអត់ខុសគ្នាបងប្អូនដូចគ្នាមកគ្រាប់តូចមែនទេមកគ្រាប់តូចមែនទេក្តៅបងប្អូនព្រៀងសម្មិចក្តៅចាំបានប៉ុណ្ណាឯងទុរេនបងប្អូនមកផ្លែបានប៉ុណ្ណាឯងអត់ពីរផ្លែហើយសបកវាសបកវាស្ដាងបងប្អូននេះស្ដាងមែនទែនបាទតូចតូចប៉ុន្តែសាច់ល្អបាទស្ដាងបងប្អូនពីរផ្លែបានប៉ុណ្ណឹងច្រើនណាស់បងប្អូនអស់ដល់ជាង10ដុល្លារទេទាំងអស់សរុបទាំងអាបងខ្ញុំឲ្យម៉ាក់អូនមកមួយផងព្រោះ train វារៀងធូរថ្លៃជាងលោកមុនទិញ 20,000 បងប្អូនតែឡើងសល់ 15,000 5ដុល្លារឡើងសល់ 15,000 ចឹងមកខ្លែវាគ្រាន់ដែរហើយព្រៀងតាន់តិចបងប្អូនបើថាយើងຕົកមួយយប់ហើយវារៀងតាន់តិចបើថាយើងຕົកមួយយប់ហើយបើថាយើងអត់តាន់ຕົកមួយយប់ទេគឺហើយវារឹងបាទព្រោះខ្ញុំយកអាហូបខ្ញុំកំងយកអាសុំទិញគេយកអាហូបបានព្រាមហ្មងទៅពេលចឹងវារៀងតាន់បាទអាចថ្ងៃបងប្អូនទៅហូបអាខ្ទេចតិចនេះអស់សិនចូលពូអ្នកមីងដែលទស្សនាវីដេអូនេះបាទបងប្អូនទាំងអស់គ្នាទស្សនាវីដេអូនេះដែរនៅសហរដ្ឋអាមេរិកណាដែលចង់មកញ៉ាំផ្លែទុរេនណាអាចមកឲ្យបានមុនខែ6នេះមកឬខែ7ដើមខែមកព្រោះទុរេនវាអាចនឹងអស់ឆាប់ៗនេះបងប្អូនសាមិនសិលមិញខ្ញុំទៅមិនសិលមិញហ្នឹងគឺមានបងប្អូនយើងទៅយ៉ាងច្រើនកកតែម្ដងបាទគឺទៅវាថាតែច្រើនហួសពីការកើតបងប្អូនគឺមានបងប្អូនចឹងទៅចឹងច្រើនមែនទែនទៅបែបថាទៅលេងនៅខាងសំឡូតហ្នឹងគេយូរឡានទាំងខ្សែទៅបងប្អូនហើយខ្ញុំតាមសិនខ្ញុំទៅជាមួយលោកបាទជាមួយលោកជាមួយអីហ្នឹងគឺដើម្បីជូនលោកទៅដើរលេងនៅខាងខេតបាទខាងកពតអស់ខាងនេះខ្ញុំបងប្អូនខាងសំឡូតបាទគឺទៅចំការទុរេនទៅលេងកន្លែងលេងទឹកនឹងទៅខាងភ្នំបណ្ណន់ផងហើយក៏បានទៅកន្លែងបាទលោកយាយាតនៅពេញដិនឡាហើយទឹកសឹងទឹកបោះថៃទេគឺបានអ្នកមីងតែទៅជាមួយខ្ញុំយកតាក្រេនលោកគាត់ដាក់ទុកលើឡានគាត់អត់បានយកចោះគាត់ថាទុកផឹកទៅគឺទឹកសឹងនេះគឺទឹកគាត់ផ្លេចទេបាទហើយទុរេនគឺណែបងប្អូនបានមកថាសដែរមិញ
បងប្អូនអាមេរិកគេលក់តម្លៃមិនទុរេនហើយមានលក់អត់បងប្អូនជួយប្រាប់ផងមិនថាអាមេរិកទេគឺស្រុកផ្សេងផ្សេងណាដោយសារខ្ញុំឃើញគេផុសតែនៅខ្មែរយើងសបូអាដូចតែខាងស្រុកទំលោតបងប្អូនឃើញណាចឹងខ្ញុំហូបបន្លែទៀតអញ្ចឹងមកក្នុងមួយក្របនេះបងប្អូនថាថាជួយប្រាប់ផងថានៅអាមេរិកគេមានលក់តម្លៃប្រមាណនៅខ្មែរយើងដែលឃើញគេលក់លំមុនហ្នឹងមួយក្របនេះអាចទៅជា1500រៀលក៏2000រៀលដែរព្រោះឃើញគេដាក់លក់នៅខាងអូបៃជាន់កាលនោះទុរេនថៃហ្នឹងបងប្អូនថៃទុរេនរបស់ខ្មែរនេះរឿងថ្លៃទុរេនសំឡូតយើងនេះថ្លៃមកគឺអាចមកខ្លែបរហូតដល់ទៅនិយាយថារបស់ខ្មែរគឺថ្លៃហ្មងកាលចេញកាលផ្លែដំបងហ្នឹង1គីឡូ20000ជាងផ្លែដំបងបងប្អូន1គីឡូ20000ជាងតែឥឡូវនេះគេដោយសារច្រើនវាច្រើនពេកណាវាច្រើនទៅគេចុះសល់ដូចជា15000កន្លែងថា13000បងប្អូនមិនមានលោកទៅទិញហើយ13000ចឹងខ្ញុំទិញ15000ដោយសារមានខ្សែមានអីចឹងណា15000បើថាគេលក់ជាទូទៅជាទូទៅគេលក់18000អងបង18000យកថង់ដាក់សបកចឹងគេលក់18000តែឥឡូវនេះហើយយើងទៅជាមួយលោកអីទៅគេលក់ឲ្យ15000ដោយសារយើងជូនម៉ួយទៅផងជូនម៉ួយជូនអីទៅចឹងយើងអ្នកកង់ឡាននោះគឺតើបំសំអញ្ញមិនមែនទៅលក្ខណៈតែផ្ទាល់ខ្លួនទេបងគឺទៅជួលលោកទៅទេសចរលោកចង់ទៅទស្សនានៅនេះចំការទុរេននោះហើយអាផ្លែអូអានោះមួយទៀតបងបានមើលភ្ញាក់លេងវាចោលមកក្រងបងនេះអត់បានមើលវាចោលមកក្របតទេប្រមូលសារាមចោលសាប់សំមកក្របទៀតមកដាក់ជាប់ថងដាក់មាត់ថ្នល់ដាក់ឡើងធុងសារ៉ាមខ្ញុំមានធុងសារ៉ាមមាត់ថ្នល់មួយខ្ញុំដាក់ធុងសារ៉ាមមកអាដឹងប៊ីចនេះដាក់ក្នុងសិនចាំគេចាំយកចាញ់បាទអញ្ចឹងវីដេអូខ្ញុំមានតែប្រែទេបងប្អូនគាត់តែបង្ហាញអំពីបាទទុរេនដែលខ្ញុំទិញមកម្សិលមិញថាបានប្រមាណក្នុងតម្លៃ50000ជាងតែខ្ញុំឲ្យគាត់ក្មេងអស់មកគាត់ម៉ាក់គាត់ក្មេងអស់មួយអញ្ចឹងសល់តែប៉ុណ្ណេះឯងបាទតាន់ណាមកគាត់សម្លាក់តិចម្លាក់ដៃបាទនេះបាទតាន់អាចទៅពេលខ្ញុំបាទបាទសូមអរគុណបាទសូមជម្រាបលាបាទដោយសារដៃជាប់បាទកាត់ទុរេនក៏អត់បានបាយបាយទេបងបាយបាយបាទ